ទាំងអស់គ្នាដែលឃើញម៉ាស៊ីនបោកខោអាវណាមានម៉ាស៊ីនទូចមួយទៀតនៅក្នុងម៉ាស៊ីនបោកខោអាវហ្នឹងអត់អត់ដែលឃើញទេត្រូវអត់នេះអ្នកទាំងអស់គ្នា Xiaomi ចេញមកហើយហើយនេះគឺចំណុះដល់ទៅ10គីឡូសំខាន់គឺប្លែកសាហាវតែម្ដងគឺមានម៉ាស៊ីនទូចមួយនៅក្នុងម៉ាស៊ីនបោកខោអាវធំនឹងទៀតអញ្ចឹងដូចអ្នកទាំងអស់គ្នាទិញម៉ាស៊ីនដល់ទៅ2តែម្ដងហើយម៉ាស៊ីននេះគឺជាប្រភេទម៉ាស៊ីនបោកខោអាវស៊េរីថ្មីរបស់ brand Xiaomi ដែលមានមុខងារបោកផងសម្ងួតផងនៅក្នុងម៉ាស៊ីននេះតែមួយតែម្ដងក៏ប៉ុន្តែអ្នកទាំងអស់គ្នាអាចឃើញរូបរាងបានណាគឺមានម៉ាស៊ីនទូចមួយទៀតនៅផ្នែកខាងលើនៅក្នុងម៉ាស៊ីនធំនឹងតែម្ដងម៉ាស៊ីនទូចខាងលើហ្នឹងគឺមានចំណុះ1គីឡូដែលអាចឲ្យអ្នកទាំងអស់គ្នាហ្នឹងគឺបោកជាមួយនឹងសម្លៀកបំពាក់ទូចទូចឬមួយក៏ស្រោមជើងកៅអៅកូនក្មេងអីនៅក្នុងហ្នឹងបានកុំឲ្យបោកច្រឡុកច្រឡំជាមួយនឹងអាវធំធំរបស់យើងអញ្ចឹងណានៅផ្នែកខាងក្រោមវិញអ្នកទាំងអស់គ្នាអាចឃើញទ្វារធំហ្នឹងគឺកន្លែងដែលអាចដាក់កៅអៅបោកភួយបោកជាមួយកម្រាលពូកបោកអីផ្សេងផ្សេងបានច្រើនទៀតហើយអីដែលសំខាន់ហ្នឹងគឺមានជាមួយនឹងមុខងារសម្ងួតនៅក្នុងម៉ាស៊ីននេះផ្ទាល់តែម្ដងហើយអ្នកទាំងអស់គ្នាក៏អាចធ្វើការភ្ជាប់ជាមួយ app Mi Home បានដែរនៅក្នុងការបញ្ជាជាមួយនឹងម៉ាស៊ីនបោកខោអាវមួយនេះហើយក៏មានជាមួយនឹងមុខងារដែលឲ្យកម្ដៅនៅក្នុងការបោកទៀតអញ្ចឹងធ្វើឲ្យអ្នកទាំងអស់គ្នាអាចយកទៅបោកជាមួយនឹងទឹកក្ដៅនៅក្នុងម៉ាស៊ីននឹងផ្ទាល់បានតែម្ដងគឺ best លើ best តែម្ដងអ្នកទាំងអស់គ្នាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់បានម៉ាស៊ីនមួយដែលមានម៉ាស៊ីនពីរនៅក្នុងនឹងក្នុងការបោកគក់ដើម្បីចែករំលែកខោអាវឲ្យដាច់ផ្សេងគ្នាហ្មងណាខ្ញុំ recommend ម៉ាស៊ីន model មួយនេះខ្លាំងមែនតើ។